ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថលដឹកនាំក្រុមការងារបច្ចេកទេសក្រសួងពិនិត្យវឌ្ឍនភាពការងារកម្រោងសាងសង់កំពង់ផែដងតុងក្រុងខេមរៈភូមិន្ទព័ត៌មាននេះឧបត្ថម្ភដោយប្រាសាទទឹកស្ដេចប្រាសាទស្ដេចច្រើនជាងគេទឹកស្ដេចខាប់ជាងគេជម្រើសយកតែសម្ដេចលេខ 1 ថ្ងៃប្រហោះត្រូវនៅខែទី22ខែមិថុនាឆ្នាំ2022ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹកនាំក្រុមការងារបច្ចេកទេសក្រសួងអញ្ជើញចុះពិនិត្យវឌ្ឍនភាពគម្រោងសាងសង់កំពង់ផែដងតុងក្រុងខេមរៈភូមិន្ទដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំក្រសួងអាជ្ញាធរដែនដីនិងភាគីពាក់ព័ន្ធផងដែរសូមជម្រាបជូនថាកំពង់ផែនេះជាកំពង់ផែខ្នាតមធ្យមមានទំហំ100 15ម៉ែ
ាលឆ្នេរសមុទ្រប្រទេសកម្ពុជាវៀតណាមនិងថៃនិងសម្រាប់នាវាដឹកកសិផលមកពីខេត្តមួយចំនួននៅប៉ែកពាយ័ព្យប្រទេសដែលរួមមានដូចជាខេត្តបាត់ដំបងប៉ៃលិនពោធិ៍សាត់បន្ទាយមានជ័យឧត្តរមានជ័យព្រមទាំងបម្រើដល់ការនាំចូលទំនិញពីប្រទេសវៀតណាមនិងថៃផងដែរកំពង់ផែនេះគ្រោងនឹងបញ្ចប់ការសាងសង់ជាស្ថាពរនិងសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការនៅចុងឆ្នាំ2022នេះឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshing winter melon, refreshing cruise.